ត្រៀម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 ប្រងព្រៀបប្រកួត Gensburg រាជសីគុណខ្មែរគូអន្តរជាតិលក្ខណៈមារ៉ាតុនដំពៀនវេចម្រុះរវាងកម្ពុជាបារាំងទឹកទី1 Round 1បាទទឹកទី1 Round 1ធាក់ទល់1 2ដៃ3ដៃទុតជើងក្រោមមួយទុតមួយជើងទុតសងវិញមួយដៃសងវិញទៅហើយបាទតាចូលធាក់ទល់មួយចូលដៃប៉ាត់ណែមើលអ្នកណាដៃធន់ជាងអាអ្នកណាដៃធន់ជាងអ្នកណាមុខស្វិតជាងទុតជើងក្រោមណែពីរដៃដូចគ្នាមើលលេងធន់ធន់ចឹងមើលបាទសល់កម្លាំងអាមួយជើងទៅហើយណែបានពីរអាមកទៀតមកអាធាក់មួយពីរដៃទាត់កាត់មួយរបស់ផាណិតដៃទៅដូចគ្នានេះកាប់ជើងក្រោមមួយដៃរបស់បង្គុលក្រហមវិញបាទធាក់ទល់មួយរបស់ផាណិតគុណខ្មែរតាចូលទាត់មួយជើងទាត់អើយណែមួយជើងអបាញ់មិនផុតបាត់ទៅហើយអត់ទេមួយដៃដូចគ្នាអ្នកណាមុខតាន់ជាងអ្នកណាមុខតាន់ជាងមួយដៃទៅមកដូចគ្នាគេហៅថាកណ្ដាប់ដៃរង្វង់ព្រះច័ន្ទអេធាក់ទល់មួយអឹកកាប់មួយជើងរបស់ផនិតពីរដៃកាប់ជើងក្រោមមួយដៃរបស់ផនិតកាប់មួយថែមមួយជើងទៀតរបស់បកុលខៀវបាទបកុលខៀវមួយដៃទៅមកនេះអូដៃវាយត្រង់ត្រង់ឡណាយកកាប់មួយជើងទាត់មួយជើងផុតបាត់អូស្ដាយណាស់បោះមួយជើងចូលមួយដៃវារបស់បកុលខៀវដៃលោកឈូងដៃចូលកាប់មួយជើងទាត់អើយមួយជើងរបស់ផានិតបៃតឹករាក់ទល់មួយរបស់ផានិតទាត់មួយជើងមួយកែងផុតបាត់អូយកែងរបស់ផានិតបាចូលមិននៅវីវតែអត់ចូលទាត់ជើងក្រោមរាក់ទល់មួយរបស់ផានិតលើកចូលពីដៃរបស់បង្គោលខៀវមួយដៃសងវិញរបស់បង្គោលក្រហមបង្គោលខៀវនៅតែដើរចូលវាយក្បាលពោះកាប់ជើងក្រោមដួលជាលើកទី3ក្នុងមួយទឹកទាត់មួយជើងរបស់ផនិតនោះមានស្នាមលោហិតដែរចាប់ទឹកទី1អូយច្រើនណាស់នេះរូបភាពយឺតកាប់មួយជើងចូលជើងក្រោមមួយទៀតកាប់កូនរំជួយមិនទៅហើយក្រាក់អាយយនេះលើកទី1នៅមានលើកទី2លើកទី3ប៉ាត់ប៉ាត់ពីរដៃអត់ចូលផ្សេងទេនេះទៅលើកទី2ហាសុំមកកន្លែងទៀតហាសុំកន្លែងទៀតសុំលើកទី3ប្រគ្រប់មកមក3ហ្នឹងមក1 2ចូលមកដៃវិញកាប់ជើងក្រោមទៅហើយកាប់មកជើងខាងលើអូកន្លែងនេះបើអត់ប្រាស់វីវខ្សលកោតែអត់អីទេមកក្រាំងលើកទី3ណែ Gensburg លើកស្ទួយក្លាកកុនខ្មែរឡើងដល់កម្រិតពិភពលោកបាទឥឡូវនេះយើងចាប់ទឹកទី1ហើយនៅទឹកច
េញក្រៅអ្នកឲ្យទឹកចេញក្រៅ Gettysburg រាជសីគុណខ្មែរគូអន្តរជាតិលក្ខណៈមរតនដើមពៀនវេជ្ជរុះរវាងកម្ពុជាបារាំងទឹកទី2 Round 2ទឹកទី2 Round 2ទាត់ជើងក្រោមរបស់មង្គលខៀវទាត់សងឲ្យវិញរបស់មង្គលក្រោះអើចូល2ដែរនេះមួយដៃទៀតរបស់មង្គលក្រោះហមបាទមង្គលក្រោះហមទាត់ចូលជើងឲ្យបាញ់មិនបាទខ្ញុំច្រឡំតាខៀវបាទលូកដៃរបស់មង្គលខៀវមួយដៃរបស់មង្គលខៀវធាក់ទល់ពីមង្គលក្រោះហមដើរចូលទាត់ជើងក្រោមស្រាលកាប់មួយជើងអើទៅហើយផានិតទៅហើយអើយើងនៅទេមួយទៀត2-3ទៅហើយមង្គលសង1 2 3 3 4 5 6 7 8បាទអរៃទេអរៃទេទៅទៀតកាប់ប្រកួតបាទតបមួយជើងចូលដៃចូលដៃដៃទៅដៃចូលដៃចូលដៃចូលដៃអូយទៅទៀតហើយផានិតមួយដៃទៀតចាប់សាប់គ្រប់បាបោ2 3កណ្ដាប់ដៃសជ័យសឡើងដល់កម្រិតពិភពលោកកណ្ដាប់ដៃសជ័យតំរៃថ្វាយផ្កាព្រះរៀមផ្លៃសរំដោះនាងសេតាហនុមានពុទ្ធនំជុំអស់នៅលើវេហាអន្ត្រីសម្ដីរិទ្ធនាងអតតីស្ទៀងឆាកពើហាស្រេចសីហរិទ្ធធម្មហេមៀមរកីបាទនេះបងប្អូនអូយបាទចាំមើលរូបភាពជឿនជឿនណែទាត់ចូលកញ្ចឹងកមួយរបស់ផនិតគុណខ្មែរអន្តនុរំលងផ្លុំកន្លែងនេះចូលមកដៃប៉ាត់ទាញអោប៉ាត់មកដៃទៀតណែចូលឆ្វេងអូយបាទកន្លែងនេះបន្ថែមហើយបាទមកដៃស្ដាំផត់ដៃស្ដាំកន្លែងត្រូវមួយដៃនេះគនេះកកដប់ដៃសុជ័យអូយបាទមួយដៃប៉ាំងផ្លឹកនេះបាទកណ្ដាប់ដៃសុជ័យទៅអើយប៉ាត់មកដៃនេះហើយលោកអាញាកដារាប់ដល់10មិនងើបរួចទេបាទធ្ងន់ណាស់បាទមួយដៃនេះបាទអូយបាទចឹងឥឡូវនេះបាទផនិតគុណកម៉ែបាទមានទឹកមាត់បដាបដាហើយបាទបាទអូបាទលោកតាគីអំបាញ់មិញនេះបាទបាទពួកមកផ្លែម្នាក់តាមពិតកីឡាករតាមពិតគេល្អដៃគេល្អដៃប៉ុន្តែអ្វីដែលសំខាន់គឺតាមពិតកីឡាករអន្តរជាតិអំបាញ់គាត់ចូលកមួយជើងបាទគាត់ចូលបាទគាត់ចូលកមួយជើងកន្លែងជ្រុងខាងនោះដែលធ្វើឲ្យគាត់ថយកម្លាំងគាត់ទាញទៅតែខាងហ្នឹងបាទតែកន្លែងហ្នឹងឡប់តែខាងហ្នឹងស្លាប់តែជ្រុងហ្នឹងបាទតអរគុណប្រកោទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចាសសូមអរគុណកីឡាករបងកុលក្រហមផនិតគុនខ្មែរជាកីឡាករមង្គលខៀវដោយមង្គលខៀវលោកអញ្ញាបដាលបញ្ចុះក្នុងទឹកទី2បាទអបអរសាទរកីឡាករនៃប្រទេសជាតិកម្ពុជា